សម្ដេចទៀបាញ់ទម្លាយថាលោកមិនមែនជាខ្មែរចាក់វ៉ាក់សាំងកូវីដមុនគេនោះទេសម្ដេចឧបនាយករដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីការពារទៀបាញ់បានទម្លាយថាលោកមិនមែនជាជនជាតិខ្មែរដែលបានចាក់វ៉ាក់សាំងប្រឆាំងកូវីដ -19 មុនគេនោះទេនេះបើតាមការថ្លែងរបស់សម្ដេចក្នុងពិធីសន្និសីទសារព័ត៌មានមួយក្នុងកំឡុងយុទ្ធនាការចាក់វ៉ាក់សាំងកូវីដ -19 របស់កងយុទ្ធពលខេមរៈភូមិន្ទក្នុងសន្និសីទនោះសម្ដេចបានមានប្រសាសន៍ថាខ្ញុំមិនមែនជាអ្នកដំបូងបង្អស់ទេមានអ្នកដំបូងពីខ្ញុំទៀតដោយទទួលវ៉ាក់សាំងកូវីដ -19 ដំបូងក្នុងចំនួនមួយដ៏តូចទេសម្ដេចបានបន្តថាខ្ញុំថាចង់ចាក់ហើយតែមានអ្នកមួយចំនួនពិសេសគឺនិយាយឲ្យចំទៅគឺកូនខ្ញុំថាអត់ទាន់ឲ្យចាក់ទេឲ្យគាត់ចាក់មុនសិនបានឃើញអត់មានអីគឺល្អទាំងអស់ទើបសម្រេចឲ្យខ្ញុំចាក់សម្ដេចពិជ័យសេនាទាបាញ់ចាក់វ៉ាក់សាំងកូវីដ -19 Sinopharm របស់ចិនជាង20ថ្ងៃហើយហើយចាក់នៅមន្ទីរពេទ្យកេតុមីលាសូមបញ្ជាក់ផងដែរថាកម្ពុជាក្លាយជាប្រទេសទី4នៅក្នុងអាស៊ីអាគ្នេយ៍បន្ទាប់ពីសិង្ហបុរីឥណ្ឌូនេស៊ីនិងមីយ៉ាន់ម៉ាដែលបានបើកយុទ្ធនាការចាក់វ៉ាក់សាំងកូវីដ -19 និងជាប្រទេសទី2បន្ទាប់ពីឥណ្ឌូនេស៊ីក្នុងតំបន់ដែលទទួលវ៉ាក់សាំងពីប្រទេសចិនលោកអ្នកកំពុងទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍ពីនេះពីនោះ